មនុស្សស្រីកមុំគេថែរក្សាខ្លួនសម្រាប់អនាគតប្តីនឹងគឺជាតម្លៃរបស់គេរីឯស្ត្រីមេម៉ាយដោយសារតែយើងធ្លាប់ឆ្លងកាត់គ្រួសារបាក់បែកហើយអញ្ចឹងអ្នកដែលដឹងថាយើងមេម៉ាយគេសូវឲ្យតម្លៃយើងឯងអញ្ចឹងយើងត្រូវរកអ្វីដើម្បីបំពេញចន្លោះរបស់យើងដែលយើងខូចខាតយើងជាប់ឈ្មោះជាមេម៉ាយឯងតាមពិតមេម៉ាយមិនមែនជាកំហុសទេប៉ុន្តែដោយសារតែមនុស្សភាគច្រើនគាត់អត់ផ្ដល់តម្លៃឮតែមេម៉ាយចង់មើលងាយអញ្ចឹងភាគច្រើនណាខ្ញុំនិយាយពិតប្រាកដហ្មងអញ្ចឹងអ្វីដែលផ្ដល់តម្លៃឲ្យយើងបានអ្វីដែលយើងអាចត្រូវយកមកជួសឈ្មោះដែលយើងបាត់បង់នេះដែលយើងឈ្មោះថាមេម៉ាយនេះឥឡូវយើងចង់បានតម្លៃរបស់យើងមកវិញតម្លៃរបស់យើងជាស្ត្រីមេម៉ាយហ្នឹងយើងគ្រាន់តែថារក្សាខ្លួនរបស់យើងកុំឲ្យលហិតរហូតដូចពាក្យដែលគេមើលងាយគេថាមេម៉ាយចិត្តងាយមេម៉ាយស្រួលប៉ះស្រួលអីគេគ្រាន់តែដឹងមេម៉ាយគេចង់លុកលាន់យើងអាហ្នឹងយើងកុំធ្វើឲ្យដូចពាក្យគេនិយាយអញ្ចឹងអ្វីដែលយើងផ្ដោតរកតម្លៃរបស់យើងហ្នឹងគឺយើងផ្ដោតទៅរកជោគជ័យការងារក្តីសម័យរបស់យើងឲ្យរីកចម្រើនឲ្យជោគជ័យនឹងគឺជាការអ្វីដែលយើងផ្ដល់តម្លៃបំពេញពាក្យថាមេម៉ាយនេះ